សិនបើបងប្អូនមានអារម្មណ៍ថាធុញថប់នឹងការងារការងាររស់ស៊ីឬក៏បងប្អូនឃើញបញ្ហាប្រទេសជាតិកំពុងតែជួបវិបត្តិអញ្ចឹងហើយបងប្អូនចង់បានកន្លែងដែលស្ងប់ស្ងាត់អឺអាចលំហែបានបាទអាចបន្ធូរអារម្មណ៍បានបងប្អូនអាចអញ្ជើញមកគម្រោងភូមិលំហែរបស់យើងបានបាទទីតាំងគឺនៅកំពង់ស្ពឺនេះទេបងប្អូនបាទមានទឹកមានភ្នំមានកន្លែងស្ទូចត្រីមានកន្លែងកម្សាន្តជាក់ស្ដែងដូចភ្ញៀវតែគាត់បានទិញនេះអញ្ចឹងបងប្អូនបាទគឺគាត់អឺរៀបសួននៅក្នុងដីរបស់គាត់ ហើយនេះគឺជាទស្សនវិជ្ជាទាំងមូលនៅក្នុងគម្រោងរបស់យើងបាទយើងមើលពីមុខទៅដល់ក្រោយគឺនឹងជាប់នឹងជើងភ្នំតែម្ដងបងប្អូនហើយនៅក្បែរជើងភ្នំក៏មានសួនបាទក៏មានកន្លែងលំហែបាទហើយយើងក៏មានដីត្រៀមសម្រាប់ធ្វើ resort ច្រើនទៀតបងប្អូនបាទនេះដូចជាក់ស្ដែងកន្លែងនេះចឹងគឺទីតាំងដែលនៅជាប់នឹងជើងភ្នំហើយយើងមានដីសម្រាប់ធ្វើសួននិងធ្វើ resort ផ្សេងៗ ហើយក្រៅពីភ្នំតូចយើងមានភ្នំធំបាទខាងមុខខាងក្រោយដូចកន្លែងនេះយើងមានភ្នំតូចបាទហើយយើងមានភ្នំធំពីមុខក៏យើងមានភ្នំបាទហើយផ្លូវនៅក្នុងគម្រោងគឺស្អាតដោយបងប្អូនបានឃើញនៅក្នុងវីដេអូអញ្ចឹងបងប្អូនដែរគឺស្អាតណាបាទផ្លូវគឺយើងរៀបចំស្អាតបាទទាំងអស់ហើយនៅក្នុងគម្រោងរបស់យើងបងប្អូនបាទឥឡូវនេះយើងកំពុងតែមាន promotion រហូតដល់ទៅ30%ទៀតបងប្អូន នេះបងប្អូនណាយើងមាន promotion រហូតដល់30%ជូនបងប្អូនហើយនៅក្នុងនោះយើងបង់រំលោះតែ185ដុល្លារទេហើយប្លង់របស់យើងបងប្អូននេះនេះប្លង់របស់យើងនេះយើងលក់អស់សឹងថា80ទៅ90%ហើយបាទអញ្ចឹងមានបងប្អូនទៅរស់នៅច្រើនហើយអញ្ចឹងចាប់អារម្មណ៍អាចមើលទីតាំងផ្ទាល់ណាអរគុណ។